ចាសូមគ្រប់ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីពិតជាល្អខ្លាំងណាស់អ្នកអុកញ៉ាលេងនវត្រាប្រកាសទៅចាក់វ៉ាក់សាំង COVID-19 ប្រសិនបើលក្ខណៈខ្ញុំគ្រប់គ្រាន់ខ្ញុំជឿជាក់នឹងការសម្រេចចិត្តរបស់ថ្នាក់ដឹកនាំរបស់ព្រះរាជាណាចក្រកម្ពុជាអ្នកអុកញ៉ាលេងនវត្រាគណនាយកក្រុមហ៊ុនលេងនវត្រាបានប្រកាសវ៉ាក់សាំង COVID-19 ប្រសិនបើមានលក្ខណៈគ្រប់គ្រាន់តាមការកំណត់របស់ក្រសួងសុខាភិបាលនេះបើតាមទំព័រ Facebook របស់លោកបានចេញផ្សាយនោះចាតាមការកំណត់របស់ក្រសួងសុខាភិបាលនេះបើតាមទំព័រ Facebook របស់លោកបានចេញផ្សាយមុននេះខ្ញុំបាទលេងនវត្រានឹងចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ប្រសិនបើលក្ខណៈខ្ញុំគ្រប់គ្រាន់ខ្ញុំជឿជាក់នឹងការសម្រេចចិត្តរបស់ថ្នាក់ដឹកនាំរបស់ព្រះរាជាណាចក្រកម្ពុជាកាលពីពេលថ្មីនេះអុកញ៉ាលេងនវត្រាបានប្រកាសបរិច្ឆេទចាសូមជាស្រ័យបរិច្ចាគថវិកាប្រមាណ$3 លានជូនចារីរដ្ឋាភិបាលដើម្បីទិញវ៉ាក់សាំង COVID-19 ការប្រកាសនេះត្រូវបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាទទួលបានចំនួនវ៉ាក់សាំងប្រមាណជាង90,000ដើមពីរដ្ឋាភិបាលចិននៅថ្ងៃនេះក្រសួងសុខាភិបាលបានប្រកាសស្តីពីការចាក់វ៉ាក់សាំងបង្កជំងឺ COVID-19 ជូនសូមជាស្រ័យជូនប្រជាជនជាន់ខ្ពស់ចាប់ពីទេសរដ្ឋមន្ត្រីរហូតដល់អ្នកសារព័ត៌មានចាប់ពីថ្ងៃពុធថ្ងៃទី10ខែកុម្ភៈនេះទៅថ្ងៃនៅ4មន្ទីរពេទ្យមានដូចជា1មន្ទីរពេទ្យការម៉ែតសាត្រាគង់សន្យា012 665 954សម្រាប់ឯកជនជាបរទេសមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការឬមានឋានៈស្មើ2មន្ត្រីពេទ្យព្រះអង្គឌួងសូលីយ៉ុងលេខទូរស័ព្ទ076 873 76 សម្រាប់ឯកជនជាអនុរដ្ឋលេខាធិការសុំស្ដីលេខាធិការឬមានឋានៈស្មើ3មន្ទីរពេទ្យមិត្តភាពខ្មែរសូវីតមេងងឹតមេង076 997 998សូមអធិស្ឋាន978សម្រាប់ឯកជនជាអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញខេត្ត4មន្ទីរពេទ្យកុមារជាតិអង្គរបត់011 811 132សម្រាប់អ្នកសារព័ត៌មានអញ្ចឹងគឺយើងឃើញហើយគឺផ្ដល់ជូននៅគ្រប់ស្ថាប័នពេទ្យទាំងអស់បើសិនជាបងប្អូនណាមានលក្ខណៈគ្រប់គ្រាន់យើងអាចទៅបានសូមអរគុណព័ត៌មានប្រចាំថ្ងៃគឺមានប៉ុណ្្នឹងទេសូមអរគុណសូមគោរពលា